ពុជាបានបញ្ជាក់គោលនយោបាយការបរទេសរបស់ខ្លួនគ្រប់គ្រងនយោបាយចិនតែមួយដែលការប្រកាសនេះបានទន្ទឹមនឹងកោះតៃវ៉ាន់ដែលប្រកាសមេដឹកនាំថ្មីរបស់ខ្លួនឡើងកាន់អំណាចកោះតៃវ៉ាន់គឺជាផ្នែកមួយនៃទឹកដីរបស់សាធារណរដ្ឋប្រជាមានិតចិនប៉ុន្តែមេដឹកនាំកោះតៃវ៉ាន់ថ្មីលោកឡាយឈិនទើបានបង្ហាញថាកោះឯករាជ្យនឹងមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់ចិនដីគោកនោះឡើយសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជានៅក្នុងថ្ងៃទី21ខែឧសភាបានបញ្ជាក់ថាកម្ពុជាប្រកាន់ភ្ជាប់យ៉ាងម៉ឺងម៉ាត់នៅគោលនយោបាយចិនតែមួយដោយទទួលស្គាល់ថារដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនជារដ្ឋាភិបាលស្របច្បាប់តែមួយគត់តំណាងឲ្យប្រទេសចិនទាំងមូលហើយតៃវ៉ាន់គឺជាផ្នែកមួយដែលមិនអាចកាត់ផ្ដាច់ចេញពីទឹកដីរបស់ចិនបានឡើយសេចក្តីថ្លែងការណ៍ដដែលបានបន្តថាកម្ពុជាប្រឆាំងរាល់ការប៉ុនប៉ងប្រព្រឹត្តបញ្ហាតៃវ៉ាន់ដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ចិនប្រឆាំងគ្រប់ទម្រង់នៃឯករាជ្យភាពរបស់តៃវ៉ាន់គាំទ្រយ៉ាងម៉ឺងម៉ាត់រាល់កិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីសម្រេចបាននូវការបង្រួបបង្រួមជាតិនិងមិនបង្កើតទំនាក់ទំនងផ្លូវការណាមួយជាមួយតៃវ៉ាន់នោះទេ។